អូសំដុំអត់ទោះអូសំដុំហុំហុំតាតាវិញដល់ខ្ចូលវិញដុំហ៎អូណាស់ខ្លាំងហ៎អូវិញអូសំដុំអត់ទោះសំដុំហុំតាតាវិញដល់ខ្ចូលវិញដុំហ៎ខ្លាំងខ្លាំងហ៎បាទចឹងឯនេះយើងមានហ្គេមមួយទៀតហើយគឺហ្គេមសាច់ដុំមហាកម្លាំងហ្គេមសាច់ដុំមហាកម្លាំងនេះគឺយើងលើកសាច់ដុំនេះនេះអ្នកណាលើកបានច្រើនជាងគេនឹងបានលុយតោះឥឡូវចាប់ដើមលើកចាប់ឡើងតោះបញ្ញាមុនគេចាប់ដើមលើកខ្លះទៅពូទៀតអឺអា1 2 3 4 5អាឡើងបាទឥឡូវឯងបញ្ញាប្រាប់ឡើងវិញផង1 2 2វ៉ាវទៀតប៉ឹងប្រកឆ្លាក់ឆ្លាក់ចាញ់ហីឡាបានមកណៃ3ហ៎អូពីមុនណាអូអូនេះធំធំណែតោះ1 2 3 4 5 6 7បាយចូលមកញ៉ាំឡើង8ហើយ4 10អបឡងថាតមួយនេះទេដៃអោអូអបញ៉ាំបានដល់វិញអបមិនហាញសាច់ដុំហ៎មុនចង អីហ៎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 ហ
Bye-bye.